សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ YouTube channel Mr. Matthewson ចឹងនៅក្នុងថ្ងៃនេះយើងនឹងបន្តការរៀនអានប្រយោគខ្លីៗក្នុងភាសាអង់គ្លេសរបស់យើងគឺវគ្គទី3អូខេអញ្ចឹងមុននឹងយើងបន្តទៅការរៀនអានប្រយោគថ្មីរបស់យើងសូមអ្នកនរគ្នាមើលវីដេអូចាស់បន្តិចណា A rat was fat. A man had a hat. A man was sad.Nan had a nap. A man ran a lap. Nan was at a lab. អូខេអញ្ចឹងអ្នកនរគ្នាបានមើលហើយអញ្ចឹងអ្នកនរគ្នាឥឡូវនេះយើងនឹងបន្តការអានប្រយោគថ្មីខ្លីៗក្នុងភាសាអង់គ្លេសបន្តទៀតណាតោះ as សំឡេងវាគេ am sam នេះ her as has a cap អញ្ចឹង Sam has a cap ណាតើ am Sam her as has a cap អូខេតើ excuse me តើexcuse me the ad dad her ad had a her at hat okay អញ្ចឹង dad the ad dad her ad had a her at hat អូខេនេះស្តៀងមេរៀនមុនដែរអូខេសំទោសខ្ញុំភ្លេចបកប្រែអូខេ Sam has a cap cap ឡើយនេះវាថាមួកកតាប់យើងពាក់មាននេះពីមុខមួយអញ្ចឹង cap អូខេ Sam has a cap has នេះខ្មែរយើងថាអីគេមានអូខេតដល់ពី dad មានថាប៉ា dad had a hat អូខេ hat ចាំន័យថាប៉ាមានមួកមួយhat នេះជា past simple ហើយនេះpresent អញ្ចឹងមានថាមានអញ្ចឹងមាននៅគ្នាអញ្ចឹងមានថា dad had a hat មានថាពីមុនហ្នឹងគាត់មានមួកមួយអូខេអញ្ចឹងឥឡូវហ្នឹងគឺអត់មានទៀតទេអូខេតោះ am Pam her as has a pan Pam has a pan មានន័យថា Sam ហ្នឹងគាត់មាន pan ខ្ទះឆាមួយអូខេតើ Sam has a pan នេះ at pat pat her as has a bat okay pat has a bat នេះគឺដបងអូខេ bat ខ្ញុំដាក់រូបភាពឲ្យមើល Pat has a bat អូខេតោះមួយទៀត Dan her as has a cat Dan has a cat Dan គាត់មានសត្វឆ្មាមួយក្បាលតោះ Max was sad ចឹង Max was sad Max was sad ម្ដងទៀតខ្ញុំអានទៅ rule ហ្មងណា Sam has a cap Sam មានមួកមួយ Dad had a hat ប៉ាធ្លាប់ពីមុនប៉ាហ្នឹងគាត់មានមួកមួយដែរអូខេតែមួកហ្នឹងមួកពីរនេះខុសគ្នាណាអានេះមួកខ្ញុំដាក់រូបភាពឲ្យមើលអូខេតោះ Pam has a pan Pat has a bat Dan has a cat Max was sad អូខេតោះឥឡូវអ្នកទាំងគ្នាវិញអ្នកទាំងគ្នាអានម្ដងណា
ហ្នឹងហើយខ្ញុំអត់ធ្វើមួយតិចតិចដោយសារខ្ញុំគិតថាដល់វគ្គ3ហើយចឹងអ្នកនរគ្នាសំឡេងមានដដែលទេខ្ញុំជឿថាអ្នកនរគ្នាបានរៀនពីមុនមកអ្នកនរគ្នាចេះហើយយីខ្ញុំប្រកាសច្បាស់ហ្មងបើសិនជាអ្នកនរគ្នាធ្លាប់បានមើលវីដេអូភាគ1ភាគ2ការអានប្រយោគក្នុងភាសាអង់គ្លេសខ្លីៗនេះគឺអ្នកនរគ្នាអានផុយមែនទេពីព្រោះអីវាប្រកបដដែលទេ am Sam as has a cap Sam has a cap easy ហ្នឹងហើយសង្ឃឹមថាអ្នកនរគ្នាចូលចិត្តវីដេអូមួយនេះហើយបើសិនជាអ្នកនរគ្នាពេញចិត្តនិងគាំទ្រសូមបន្តជួយ like subscribe YouTube channel ពួកយើងហើយ share ផងដែរអរគុណជម្រាបលា